បាទសួស្តីបងប្អូនអោកគ្នាសូមស្វាគមន៍ដែលចូលមើលកម្មវីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះអឺថ្ងៃនេះខ្ញុំចេញវីដេអូមួយនេះគឺចង់ចែករំលែកនៅអឺបទពិសោធន៍ទៅដល់បងប្អូនទាំងអស់គ្នាផងដែរហើយក៏ដូចជាអឺចែកជ័យបាល់ខ្លះសម្រាប់បងប្អូនទាំងអស់គ្នាដែលអឺ comment ក៏ដូចជាដែលឆាតមកសួរខ្ញុំអឺដំណឹង Diamond ល្អ ពាក់ព័ន្ធទៅនឹងការកាត់លុយពី Action របស់បងប្អូនច្រើនមែនតែនដោយខែនេះ YouTube ចាប់តាមកាត់ពុនបាទអឺពិតជារឿងដែលធ្វើឲ្យខ្ញុំមិនសុខចិត្តក៏ដូចជាបងប្អូនមួយចំនួនក៏មិនសុខចិត្តដៅយើងធ្លាប់ទទួលបានលុយច្រើនប៉ុន្តែអឺ YouTube បានកាត់ពីយើងអស់ស្ទើរតែពាក់កណ្តាល បងប្អូនខ្លះលឺវិភកកតាបងប្អូនខ្លះគឺ30%អឺ m យើងធ្វើអ្វីក៏ដោយគឺយើងចង់បានលុយមែនទេអ្នកនរគ្នាប៉ុន្តែទន្ទឹមទៅនឹងការបានលុយរបស់យើងគឺវាត្រូវតែលុយដែលស័កសមលុយដែលវាស័កមូលទៅនឹងការងាររបស់យើងនៅពេលដែលយើងគ្លបតែទទួលបាន ឧទាហរណ៍ថា500ដុល្លារក្នុងមួយខែស្렴តែយើងធ្លាក់ដោយយើងឃើញទឹកលុយរបស់យើង500មែនប៉ុន្តែយើងទទួលបានតែ300ឬ400យើងបាត់100វាធ្វើឲ្យយើងនឹងអស់កម្លាំងចិត្តនៅក្នុងការបន្តការងារ YouTube អឺចំណុចនេះជាចំណុចដែល Diamond មិនមែនត Ạ អ្នកអននីសំបីតាខ្ញុំក៏កមានអារម្មណ៍ shock មានអារម្មណ៍អអា អរ៉ាមនៅក្នុងការធ្វើ YouTube បន្តទៀតណាប៉ុន្តែត្រឡប់មកមកមកមើលពីចំរៀងខាងខាងវិជ្ជមានវិញខ្ញុំចង់និយាយពីការងារដែលយើងធ្វើអស់ថ្ងៃវិញខ្ញុំចង់សួរទៅបងប្អូនអរគណគ្នាក៏ដូចជាសួរខ្លួនឯងខ្ញុំតាំងទៅសួរខ្លួនឯងថាតើការងារ YouTube គឺជាការងារ Snol របស់ខ្ញុំមែនទេខ្ញុំពឹងទៅលើ YouTube ហ្នឹងមែនទេចម្លើយរបស់ខ្ញុំគឺมันយ៉ាងទេ ការងារ YouTube គឺជាការងារដែលខ្ញុំចូលចិត្តគឺជាការងារដែលខ្ញុំត្រូវតែធ្វើអញ្ចឹងឯងឧទាហរណ៍ខ្ញុំចែករំលែកទៅបងប្អូនអននេះដោយសារខ្ញុំចូលចិត្តហើយខ្ញុំធ្វើការងារហ្នឹងអញ្ចឹងឯងហើយដោយឆាណែលរបស់ខ្ញុំមួយទៀតអឺឆាណែលដើរលេងរបស់ខ្ញុំហ្នឹងគឺ The Family uh, Family of Explore ហ្នឹងគឺដោយសារខ្ញុំចូលចិត្តដែរទេខ្ញុំទៅណាអញ្ចឹងទៅខ្ញុំដាក់កាមេរ៉ាថតដែរទេ អញ្ចឹងខ្ញុំធ្វើក៏បានខ្ញុំមិនធ្វើក៏បានវាវាជីចំណូលចិត្តរបស់យើងឯងវាជីចំណូលចិត្តរបស់ខ្ញុំឯងសម្រាប់ខ្ញុំណាសម្រាប់បងប្អូនអត់គ្នាប្រហែលជាបងប្អូនយកវាទៅជាអាជីពអញ្ចឹងហើយបងប្អូនរំពឹងវាហើយនៅពេលដែលគេកាត់ពន្ធហើយនឹងការផ្ទេរលុយមកមានការកាត់10ដុល្លារក្នុងមួយខែទៀតម្ដងទៀតដែលខុសពីការលើកមុនការលើកមុនយើងប្រវេស្ទិនយូនីយ៉នគឺអត់កាត់អត់បាត់លុយអីមួយសេនអញ្ចឹងធ្វើឲ្យអ្នកអត់គ្នាកាន់តែបាក់ទឹកចិត្ត កាន់តែគិតថាពីមួយថ្ងៃទៅមួយថ្ងៃ YouTube កាន់តែលំបាកទៅលំបាកទៅបាទអ្នកនរខ្ញុំធ្វើការងារ YouTube គឺចំណុចដកអ្នកនរខ្ញុំធ្លាប់តែទទួលបានលុយពេញពេញនៅពេលដែលគេកាត់ពុនគេគេកាត់ថ្លៃផ្ទេរអីចឹងអ្នកនរខ្ញុំអន់ចិត្តអឺមបើសិនជាអ្នកនរខ្ញុំរកស៊ីក៏មិនខុសគ្នាប៉ុន្មានដែរគឺមានពុនប្រចាំខែពុនប្រតាំងប្រចាំឆ្នាំត្រូវបង់ឲ្យទៅខាង អាវិស័យផ្សេងផ្សេងពាក់ព័ន្ធតនឹងអាជីវកម្មរបស់បងប្អូនពី3កន្លែងទៀតត្មមតអ្នកអត់នេះអាចប្រកបអាជីវកម្មបានມັນខុសគ្នាប៉ុន្មានទេប៉ុន្តែគ្រាន់តែថាអឺកាលពីមុនយើងអាចធ្វើបានដោយសេរីប៉ុន្តែឥឡូវគឺយើងត្រូវការអឺយើងត្រូវតែបង់ទៅរដ្ឋចឹងអានឹងវាជារឿងធម្មតាចឹងណាហើយពុននេះទៀតសោះគឺខ្ញុំសូមបញ្ជាក់ថាគឺពុនសម្រាប់ view នៅប្រទេសអាមេរិក បានន័យថាយើងឆានែលនៅក្រៅប្រទេសអាមេរិកហើយមាន view នៅក្នុងសកេគេ view មកយើងអញ្ចឹងគេត្រូវកាត់30% 30%ណាដាក់ទៅក្នុងរត់របស់គេវិញអញ្ចឹងណាអញ្ចឹងខ្ញុំសុំបញ្ជាក់ខ្លីនេះអញ្ចឹងបើជាក់ស្ដែងឧទាហរណ៍បងប្អូនរបស់បាន500ហើយគេកាត់ប៉ុន100នៅសល់400តាមពិតទៅបើសិនជា view នឹងជា view នៅក្រៅពីអាមេរិកបងប្អូនបានតែ400នឹងត代នឹងហើយខ្ញុំចង់និយាយថា បើសិនជាអត់មានប្រជាជនអាមេរិកមើលណាឧទាហរណ៍អ្នកនរគ្នាអាចមានហ្វីលីពីនអេនដូនេស៊ីបរាំងឬក៏អីប្រទេសផ្សេងៗមើលអ្នកនរគ្នាបាន1400ឯងប៉ុន្តែដោយសារតែ view ហ្នឹងបានន័យថាពាណិជ្ជកម្មហ្នឹងវាបានថ្លៃនៅអាមេរិកអញ្ចឹងនៅពេលវីដេអូរបស់បងប្អូនមើលមានមាន view ដែលคลิកចេញពី IP នៅអាមេរិកគឺពាណិជ្ជកម្មថ្លៃអញ្ចឹងណាអញ្ចឹងពាណិជ្ជកម្មថ្លៃអញ្ចឹងគេដក30%ចេញបន្តនេះអ្នកនរគ្នា អញ្ចឹងត្រឡប់មកវិញអឺខ្ញុំសម្រាប់ខ្ញុំខ្ញុំគិតថាការងារ YouTube គឺជាការងារបន្ទាប់ប្រសໍາរបស់ខ្ញុំគឺជាការងារសុបាយរបស់ខ្ញុំហើយឥឡូវនេះខ្ញុំអាយុ40នៅពេលដែលខ្ញុំអាយុ50ដល់ឆ្នាំទៀតអឺ Channel YouTube របស់ខ្ញុំអាចរលុយអាចចឹមខ្ញុំរហូតដល់ចាស់បានអញ្ចឹងណាអញ្ចឹងនេះជាជា idea របស់ខ្ញុំទេសម្រាប់អ្នកនរគ្នាអ្នកនរគ្នាអាចនឹងបាក់ទឹកចិត្តដោយសារអ្នកនរគ្នាគិតថានឹង គឺជាអាជីពបងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដោយសារគិតរឿងលុយជាធំបានជាអ្នកទាំងអស់គ្នាបាក់តកចិត្តហើយអញ្ចឹងអ្នកទាំងអស់គ្នាសួរប្រជាមកវិញតាចុះបើខ្ញុំមិនគិតលុយជាធំតាខ្ញុំគិតអីជាធំវិញតើលោកគ្រូអឺគិតជាអាការៈសុបាយនោះវាបានស៊ីអ្ហេឧទាហរណ៍ណាអ្នកទាំងអស់គ្នាលើកឡើងបាទសូមប្រជាអ្នកទាំងអស់គ្នាថាដំបងមុននឹងបានលុយអ្នកទាំងអស់គ្នាត្រូវសុបាយសិនបើទៅវិញអ្នកទាំងអស់គ្នាសុបាយហើយ បានអ្នកនរគ្នាបានលុយតាមក្រោយអ្នកនរគ្នាមើលតារាសម្ដែងសិល្បៈអីចឹងគាត់ឡើងសម្ដែងគាត់សប្បាយហើយបានគាត់ទទួលបានលុយមកវិញតាមតាមរយៈការជួយចាត់របស់ទស្សនិកជនណាអ្នកនរគ្នាអឺមបាទវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្្នឹងទេអត់ចង់បច្ចៈអីវែងទេគ្រាន់តែចង់បច្ចៈតដ ael ឡើងវិញបន្តិចសរុបនៃវីដេអូរបស់ខ្ញុំឡើងវិញបន្តិចថាខ្ញុំក៏មានការអានសបុនចាត់ដែរនៅពេលដែលលើសោអញ្ចឹង ពេលដបងហើយក៏ឃើញទឹកលុយខ្លួនឯងក៏អញ្ចឹងដែរក៏មានការបាត់បังដូចគ្នាប៉ុន្តែយើងគិតថាចូលបើសិនជាយើងអត់មាន view ពីអាមេរិកមកលុយរបស់យើងនឹងបានតែប៉ុណ្្នឹងត代ណាបានតែចំនួនដែលគេកាត់ហើយនឹងត代តបើសិនជាអ្នកនរគ្នាឃើញតួលេខឧទាហរណ៍ឃើញតួលេខ500នៅក្នុងកណេនៃរបស់អ្នកនរគ្នាក្នុង action របស់អ្នកនរគ្នាប៉ុន្តែជាក់ស្ដែងលុយនឹងតែ400ទេបើសិនជាអ្នកនរគ្នាឃើញតែ400ហើយវាធ្លាក់មក400មែន អានឹងអ្នកនរនេះអត់បញ្ហាមែនទេប៉ុណ្ណឹងនៅពេលនេះអ្នកនរគ្នាឃើញ500ស្រាប់ធ្លាក់មកបាន1400អញ្ចឹងអ្នកនរនេះតែងតែមានអារម្មណ៍ថាស្ដាយឯ100ហ្នឹងប៉ុន្តែតាមពិតឯ100ហ្នឹងគឺជា100នៃការនៃ view ពុនរបស់គេទេ view 30%ដែលរដ្ឋាភិបាលអាមេរិកគេកាត់ទេគេដក2ពាណិជ្ជកម្មរបស់គេទេណាអ្នកនរគ្នាហើយមានបងបងខ្លះក៏ ប័ណ្ណបងច្រានអានឹងខ្ញុំសិក្សាស្រាវជ្រាវបន្ថែមទៀតតើតាមូលហេតុអីបានជាប័ណ្ណបងលឹះ50%ទៅទៀតណាហើយសម្រាប់ខ្ញុំនៅតែទៅមុខជាមួយនឹង YouTube ហើយរឿងទី2នេះខ្ញុំអឺចង់កត់សម្គាល់ថ្ងៃនេះទី1គឺការធ្វើ YouTube គឺជាការងារបន្ទាប់ប្រសន្ធការងារសบายហើយនឹងចំណូលចិត្តហើយនឹងទី2អឺ10ឆ្នាំទៀត ខ្ញុំរំពឹងថា channel របស់ខ្ញុំទាំងពីរ personal channel របស់ខ្ញុំទាំងពីរគឺអាច grow អាចចੰំខ្ញុំបានរហូតហើយមិនតែប៉ុណ្ណោះទេ channel របស់ខ្ញុំទាំងពីរខ្ញុំអាចផ្ទេទៅឲ្យកូនកូនរបស់ខ្ញុំក៏អាចប្រាប្រាស់បន្តទៀតដើម្បីរកចំណូលនេះអឺជាចំណូលដែលឯកឫកមានសេរីភាពដើរលេងក៏បានទៅណាក៏បានអូខេអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយកុំបាក់តក់ក្ដៅ អត់ធ្វើបាត់តបាត់បងប៉ុណ្ណឹងប៉ុន្តែវាជារំពឹតរបស់យើងវាជាចំណូលចាត់វាជាសុខាយចាត់របស់យើងអឺការបង្ហាញជំនាញរបស់យើងយើងធ្វើវាដើម្បីកំសាន្តលេងឆ្លាតតិចតិចជាការកំសាន្តលេងវាជាការស្រាច់បាត់ណាអ្នកនរគ្នាត្រូវគិតថាអាចចំនួនលុយដែលអ្នកនរគ្នាទទួលបានហ្នឹងតាមពិតជាក់ស្ដែងគឺទទួលបានប៉ុណ្ណឹងមែនមែនទទួលបានដល់ទៅ500ហ្នឹងទេខ្ញុំលើកឧទាហរណ៍ដូចខ្ញុំនិយាយមិនអញ្ចឹងណា 500ប៉ុន្តែអ្នកនរគ្នាទទួលបាន400ចាក់ស្ដែងគឺលុយចំនួនទឹកលុយប៉ុណ្ណេះតែ400នឹងណាណាអូខេអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកនរគ្នាយល់ហើយមានអីអាប់ដេតខ្ញុំនឹងព្យាយាមអាប់ដេតបងប្អូនបន្តបន្តទៀតអូខេអរគុណអ្នកនរគ្នាហើយយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីៗបន្តបន្តទៀតអ្នកនរគ្នាប្រកែខ្លាំងតស៊ូកំបោះបង់ YouTube គឺជាដំណើរផ្សងព្រេងនៅវែងឆ្ងាយ ពេលណាដែលយើងជួបគ្រោះថ្នាក់អីយើងជួបអបអតហេតុអីយើងຕ້ອງស្រ័យហើយយើងបន្តដំណើរទៅមុខទៀតណាអ្នកនរគ្នាអឺមអាចសម្រាប់ចិត្តថាបោះបងឬមិនបោះបងអាស្រ័យទៅលើអ្នកនរគ្នាប៉ុន្តែភាកច្រើនគឺអ្នកដែលជោគជ័យគឺអ្នកដែលមិនបោះបងអូខេអរគុណហើយសង្ឃឹមថាអ្នកនរគ្នារឹងមាំកុំបាក់តទឹកចិត្តអីណាយើងគិតថាវាគឺជាការឆាយម្លែកមួយទេចា៎ โอเคអរគុណអ្នកនរនេះអឺមិនចង់បែកគ្នាអ្នកនរនេះប៉ុន្តែអឺលវល់បាទឲ្យឆ្លៀតមកទឹកបាន11វីដេអូពីវីដេអូទេឥឡូវលវល់ខ្លាំងណាអ្នកនរនេះអរគុណច្រើនយើងជួបខ្ញុំនៅវីដេអូរបស់ខ្ញុំថ្មីៗបន្តទៀតហើយចង់ប្រចាំនេះខ្ញុំដាក់វីដេអូទី2សម្រាប់បងប្អូនអ្នកនរនេះឲ្យចង់សិក្សាស្វែងយល់រៀនសੌតអីអ្នកនរនេះអាចមើលនៅក្នុងឆាណែលរបស់ខ្ញុំឬក៏សិក្សាអភិវឌ្ឍខ្លួននៅក្នុងឆាណែលលោកគ្រូផ្សេងៗទៀតក៏គាត់ចែកលេខណាបាទខ្ញុំធ្វើវ រੋលុយមកបាទអរគុណអ្នកនរខ្ញុំម្ដងទៀតឲ្យចំក្រោយជូតប៉ុនអ្នកនរខ្ញុំជោគជ័យ